ខ្វះព័ត៌មានឬមិនសូវយល់ដឹងគេស្រួលបោកឆោតគេស្រួលទិញឬគ្រប់គ្រងមនុស្សតើតែមនុស្សនឹងខ្វះការយល់ដឹងខ្វះការយល់ដឹងបណ្ដោយខ្លួនដូច្នេះគេបានធ្វើស្រុកនេះអត់នៅជាប់ដល់ទីនឹងមានការប្រែប្រួលតាមចំណេះដឹងរបស់មនុស្សអញ្ចឹងតម្លាញ់យើគឺអាស្រ័យលើការយល់ដឹងរបស់មនុស្សមានការយល់ដឹងគឺកំចាត់ភាពខ្មៅងងឹតគ្រប់គ្រងកម្លាំងអំណាចវិការវិនិច្ឆ័យតាមចំពោះមនុស្សល្ងង់ខ្មៅងងឹតគុំប្រទ្រពក្នុងចិត្តគំនិតនិងអំណាចប្រជាទុកក្នុងបាទតែចំណេះដឹងរបស់មនុស្សគុំលឿនគុំចិត្តគេខ្មៅគេខ្លៃចូលបងមនុស្សគុំមិនអោឲ្យទីជាប់ឲ្យគុំចិត្តអញ្ចឹងកម្លាំងយើងការរយៈការអប់រំការរយៈការបណ្ដុះបណ្ដាលការរយៈការផ្សព្វផ្សាយព័ត៌មានពិតព័ត៌មានដែលមានប្រយោជន៍ដែលបង្កើនចំណេះដឹងនឹងឲ្យកម្លាំងខ្លាំងចឹងយុទ្ធសាស្ត្រយើងត្រូវធ្វើម៉េចដល់ព័ត៌មានពិតព័ត៌មានដែលមានប្រយោជន៍រៀបចំកម្មវិធីអប់រំចេះដឹងមនុស្សជាតិទៅមនុស្សជាតិមនុស្សយើងទៅមនុស្សងើមអំឡែងប្រែការបន្ថែមគ្រប់គ្រងមនុស្សបន្ថែមគ្រប់គ្រងជាបរិបាតគណៈបកយើងរៀបចំកម្មវិធីបន្តបណ្ដាលបន្តបណ្ដាលយុវជនគ្រប់ទីកន្លែង ឲ្យបានញឹកញាប់ក៏ត្រូវធ្វើការរួមចេះរៀបចំកម្មវិធីគឺយល់ឲ្យគួរផ្សព្វផ្សាយចំណេះដឹងខ្ញុំជឿថាព័ត៌មានជាចំណេះដឹងចំណេះដឹងជាអាវុធដ៏ស័ក្តិសិទ្ធិជាទីបំផុតដើម្បីប្រឡងអង្គការកម្ពុជាទាំងមូលជួយដាក់ដោតក្នុងផ្នែកគំនិតរបស់មនុស្សនឹងទទួលបានព័ត៌មានចំណេះដឹងគឺផ្លាស់គំនិតចិត្តគំនិតរបស់មនុស្សទីដោះនឹងដំណាក់កាលទី1ដូនចិត្តគំនិតដំណាក់កាលទី2គឺដូនសង្គមទីដោះចិត្តគំនិតគឺនាំនាំនៅការផ្លាស់ប្ដូរក្នុងសង្គមផ្លាស់ប្ដូរលក្ខណៈសង្គមផ្លាស់ប្ដូរការដឹកនាំសង្គមបច្ចុប្បន្ននិមួយៗមិនមែនចេញមកជារូបរាងក្នុងសង្គមគ្មានតែម្ដង នេះគឺថាបាស្ទីកតតជីជីអេមមានផ្លាស់ប្ដូរចិត្តគំនិតហ្នឹងប្រហែល50ឆ្នាំគឺមានអ្នកប្រាជ្ញជាងចាំគូសូមមុនទេអមុនទេស្គីលធ្វើឲ្យមនុស្សផ្លាស់ប្ដូរចិត្តគំនិតថាវាសៀកទៅយូរយារ